ហ្នឹងយើងធ្វើម្ហូបដុតមាន់ជាមួយស្រាបៀរហនុមានហើយចុងភៅថ្ងៃហ្នឹងក៏មិនមែនខ្ញុំដែរចុងភៅគឺប្អូនពៅណាគេថាកូនពៅធ្វើការអត់កើតណាគេថាកូនពៅកើតពីអាចគោឯណាអត់ទេនេះកូនពៅឥឡូវពងបរៀនឲ្យចេះធ្វើម្ហូបព្រោះមួយហ្នឹងបងអត់ទៅស្រួលខ្លួនទេឲ្យចេះដុតមាន់ដុតអីហើយឥឡូវហ្នឹងគេពងតែផ្សំគ្រឿងមានប្រេងខ្យងមានស្កររ៉ឌី អាដាក់គ្រឿងលើនឹងឲ្យគេស្រាប់និយាយទៅប្រាប់បងថាដាក់អានោះបន្តិចនោះបន្តិចទៅគេចេះដាក់ឲ្យហើយបន្ទាប់ពីគេដាក់គ្រឿងឲ្យឲ្យគេរៀនច្បល់រៀនអីចឹងនិយាយទៅរៀនធ្វើទៅណាមួយមានពុកជាចុងភៅហើយបងក៏ជាចុងភៅអញ្ចឹងប្អូនត្រូវតែចេះធ្វើម្ហូបជាចុងភៅដូចអឺពួកគាត់ដែរបន្ទាប់ពីលាយគ្រឿងហើយឥឡូវហ្នឹងឲ្យរៀបចេះរៀបដាក់ឆ្នាំងដាក់អីអញ្ចឹងទៅហើយបន្ទាប់មកបន្ទាប់ពីយើងរៀបដាក់ឆ្នាំងដាក់ហើយមានអីមានតែយើងចាប់ផ្ដើមប្រកាត់ភ្លើងហើយក៏ដាក់ចំអិនហើយ ចំអិនហ្នឹងគឺដាក់ឲ្យវារៀងពូបន្តិចបានខ្ញុំចាក់ប៊ីឲ្យចាក់ប៊ីយ៉ាចូលអញ្ចឹងណាជាក់ស្ដែងត្រូវដុតមាន់ជាមួយកូកាតែបើកទូមកមានតែប៊ីយ៉ាសុទ្ធនិយាយទៅបានប្តីអ្នកផឹកគឺក្នុងទូមានតែប៊ីយ៉ាមែនអញ្ចឹងមានអីទៀតមានដុតមាន់ជាមួយប៊ីយ៉ាណាមួយមាន់ហ្នឹងវាចាស់ហងមាន់កាចាស់ដល់យើងដុតជាមួយប៊ីយ៉ាទៅបានវាផុយសាច់ឥឡូវរៀបរាប់រៀបរាប់ហ្នឹងមាន់បានឆ្អិនហើយហើយបើផ្សែងវិញគឺឈួលមកមកភាយមកភាយមកគឺចង់ស្វឹងចា ហើយមាន់យើងគឺបានដុតឆ្អិនហើយនិយាយទៅឈ្ងុយឆ្ងាញ់តែម្ដង។